សូមជួនរឿងល្បិចមេភៈទី10បីដងមិនមែនតែវេច្រានជាងនោះគឺបួនដងបួនដងដោអស្ចារ្យអូព្រះអើយហេតុអីបានជានាងអាក្រក់អាក្រៃអីយ៉ាងនេះហេតុអីបានជាចប់ចិត្តរឿងគូអាចខ្ពើមរអំយ៉ាងនេះនាងក្រមុំលើកដៃបិទមុខដោយអារម្មណ៍អាម៉ាស់ចង់មកចូលទៅក្រោមក្រែកខ្លាំងណាស់តែដឹងច្បាស់ថាអ្នកដែលកំពុងឈ្ងប់មុខមករកមិនព្រមឲ្យមិចស្រួលស្រួលតែប្រពន្ធលើកែផ្នែកពមាដែលបញ្ជាក់ឲ្យមើលឃើញច្បាស់នេះនាងមើលដឹងថាគេកំពុងត្រូវការអ្វីគេកំពុងតែចង់បានអ្វីធ្វើអញខ្មាស់ត្រង់យប់មិញពេលយើងធ្វើជាមួយគ្នានាងមិនឃើញខ្មាស់បែបនេះផងគិតតែងវកខ្ញុំពេញមួយយប់អត្រីអណោមានចេតនានិយាយឲ្យនាងខ្មាស់នាងដឹងហើយក៏ប្រញាប់ងៀមមកកិច្ចចាញ់ពីចង់ច្រមោះដែលអន់មកដកថ្ពាល់តែមិនថាកិច្ចយ៉ាងណាក៏នៅតែត្រូវកេតថើបបានដដែលកុំមកប៉ះពាល់ខ្លួនប្រាណខ្ញុំប្រាប់ថាឲ្យនិយាយស្ដីឲ្យពីនោះកែក្រហមព្រមទាំងបាញ់ខ្សែភ្នែកកាច់ដាក់ជាការគំរាមតើបនាងមិនហ៊ានប្រឆាំងទៀតក្រែងដឹងហើយតើថាខ្ញុំកាច់ប៉ុណ្ណាមនុស្សកាច់សាយឈឺហឺតែងភួយចេញពីរាងកាយស្រឡៅស្រលូនបោះវាចុះពីក្រែងដោយមិនខ្វល់នាងប្រញាប់ស្រវាចាប់តែក៏ឡែងតាន់ហើយបាត់ធ្វើអីខ្ញុំឃើញអស់ហើយនឹងធ្វើលើកពីឃើញហើយដែរយូមីក្តាប់មាត់ណែនមានអារម្មណ៍ទន់ជ្រាយមែនតែនពេលដែលត្រូវអាក្រាតណែបនិតនឹងកែបែបនេះដល់ឡាញ់ខ្ញុំទៅប្រឡូកបានគ្រប់យ៉ាងហើយតើនៅតែប្រពន្ធសំឡាញ់ប្តីមិនតាន់ថេញត្រង់ទេកែវភ្នែកពមាសម្លឹងមើលមុខស្រស់ស្រតន់បន្ទាប់មកក៏អោចទៅក្រោមទៅសម្លឹងដើមទ្រុងត្រឡុកត្រឡនដែលច្របាច់ខ្ញុំស្ទើរតែបែកទៅហើយកាលពីយប់មិញដោយក្តីស្រេកឃ្លានការប្រាថ្នាដែលមិនព្រមរលត់តាំងពីបានដួលដងយកពីនាងរត់ត្រសັບតាមសរសៃឈាមមិនចង់ជឿតែថាស្រីមហាស្រីពែវ៉ែនតាធំធំតែងខ្លួនដូចអ៊ំស្រីនៅតាមចិនបត់ស្រុកស្រែអ្វីកែចប់ចិត្តដាត់អារម្មណ៍ដល់ថ្នាក់មិនអាចទៅណាឆ្ងាយបានយ៉ាងនេះមើលចុះសម្រស់របស់នាងស្អាតគួរឲ្យចង់គយគន់អ្វីដែលគួរធំក៏ធំអ្វីដែលគួរតូចក៏តូចឯកន្លែងខ្លះតឹងណែនល្អតែខ្ញុំថាញ់លោកហើយកុំកុហកមើលខ្ញុំមិនល្ងង់ដល់ថ្នាក់មើលមិនដឹងថានាងមានអារម្មណ៍យ៉ាងណាចំពោះខ្ញុំស្រឡាញ់ខ្ញុំលងខ្ញុំងើបមុខមិនរួចកែញញឹមពព្រៃមានអំណួតហើយអន់មកគ្រប់ក្រងបបោមាត់ថែមចំម្ដងទៀតដោយការស្រេកឃ្លានខ្ញុំត្រូវការនាងទៀតហើយយូមីសំឡេងរបស់កែលឺញញយធ្វើឲ្យអ្នកស្ដាប់ទៅជាក្តៅខ្លួនភីភីជាពិសេសចំណុចតន្ត្រីនៅប្រឡប់ផ្លូវ
ដែលវេទាំងក្តៅកកកនិងមានសំណើមរងចាំគេមិនទៅហើយចង់ឲ្យគេធ្វើដូចយប់មិញជ្រៀតជ្រែកចូលមកនិងធ្វើសកម្មភាពដោយចង្វាក់ពោកញ្ជ្រោលចង់ចូលទៅក្នុងខ្លួននាងអត្រាសូមអនុញ្ញាតបណ្ដូលចិត្តម្រាមដៃរឹងមាំដែលក្រសោបផ្កាកុលាបស្រាប់ហើយក៏កម្រើកចុះឡើងដោយក្បាលក្តោបដោយសស្អាតឲ្យចុះទៅក្រោមហាមាត់ខំក្របតែតឹមនិងបើកចិញ្ចួរខ្លាំងខ្លាំងឲ្យម្ចាស់វាស្រែកធ្ងួយធ្ងោប្រោអារម្មណ៍ស្រីវស្រើបអឺអត្រាយ៉ាងនឹងនិយាយគ្នានៅពេលព្រឹកអត្រីអណោបន្លែងក្របតតឹមឲ្យមានសេរីភាពពេលប្រាប់មាត់ក្តៅភេភីរបស់ខ្លួនប៉ុន្តែបាត់ដៃដែលតំណេពេលការលុកលុយផ្កាកុលាបនៅតែច្របាច់ខ្ញុំជាបន្តបន្តបើនាងនៅមានកម្លាំងនិយាយជាមួយខ្ញុំពរដែលស្មើគ្មានខ្លាញ់រមូលឡើងរឹងពេលដែលត្រូវកេតថាបថ្នមថ្នមតែពុកមាត់ពុកចង្កាដែលដោះឡើងវិញវារុននឹងសបាយធ្វើឲ្យអារម្មណ៍រំជួយកាន់តែខ្លាំងជាពិសេសពេលគេអោបបោមាត់ចុះទៅក្រំទៀតនាងក៏ប្រឹងត្បិតជើងចូលគ្នាព្រមទាំងស្រែកឆាមកំកំធ្វើបែបនេះអត្រាប៉ុន្តែមនុស្សដូចអត្រីអនុវ័យសន្តីមានដែលខ្លាប់ស្ដាប់បង្កប់អ្នកណាទៅគេជឿតែខ្លួនឯងនឹងជឿជាក់ថាអាចធ្វើឲ្យអ្នកដែលប្រឹងហាមប្រាមលងអារម្មណ៍តាមក្នុងពេលដ៏ខ្លីខ្ញុំចង់ភ្លក់រសជាតិរបស់នាងដោយមាត់និងអណ្ដាតរបស់ខ្ញុំមិនបានតែកុំធ្វើបែបនេះបានតើបណ្ដូលចិត្តហើយនាងនឹងជាប់ចិត្តអណ្ដាតរបស់ខ្ញុំគេប្រើកែងដៃសង្កត់ផ្លូវស្រឡូនខណៈនោះក៏សម្លឹងមើលទិដ្ឋភាពនៅចំពោះមុខដោយខ្សែភ្នែកជ្រួចច្របល់និងដល់ថ្នាក់ចំហមាត់ថ្លុងចំពោះសម្រស់របស់នាងពណ៌របស់វាដូចពណ៌បបោមាត់របស់នាងយូមីបរិសង្ហានិយាយរអ៊ូរងៅដោយកំពឹងធ្លាក់ទឹកក្នុងមិនសន្តោមខាកកខ្លាំងត្រលែបទឹកមាត់ដើម្បីផ្សំវាកុលាបពណ៌ផ្កាឈូកលេះត្របកចេញពីគ្នាឲ្យសម្រស់ដោយកុលាបប្រេងដែលមានដំណក់ទឹកសន្សើមដក់នៅក្នុងនោះហើយខ្ញុំនឹងភ្លក់នាងឥឡូវនេះវាគឺជាពេលវេលាដែលឲ្យអារម្មណ៍វេទនាមែនតែនបែរដែលត្រូវអណ្ដាតរឹងក្រវេះពេញផ្កាកុលាបទាំងបបោមាត់ម្រាមដៃនិងអណ្ដាតដែលស្ទាត់ជំនាញកំពុងសាកាគ្នាសម្លាប់នាងយ៉ាងខោខើយូមីមិនធ្លាប់មានអារម្មណ៍បែបនេះពីមុនមកទេកាន់តែពេលដែលត្រូវអណ្ដាតក្តៅក្រវេះលើកែសផ្កាខ្លាំងខ្លាំងឲ្យអារម្មណ៍ដូចរាងកាយទាំងមូលចង់ផ្ទុះឲ្យនាងធ្ងួយធ្ងោម្ដងហើយម្ដងទៀតមានសេចក្តីសោកដោយអណ្ដាតរបស់គេដល់ទៅពីដងចប់គ្នានិងកំពុងទទួលបានជាលើកទី3ពេលចង្វាក់ម្រាមដៃវែងដែលពេលនេះធ្វើ
្វើទូននេតីចំនួនកម្រើកាន់តែញាប់តាមដោយអណ្ដាតនិងមាត់ក៏ក្រវេដូចដងខំច្បាច់បណ្ដូលផ្កាទៀតអត្រីអឺសមេតាស្រីស្អាតរួចចិត្តរបស់នាងផ្អែមមែនទែនកែក្រហមនៅដើមកពេលរាងកាយរបស់មនុស្សស្រីមហាស្រីដែលពេលនេះចោចចាញ់ចំពោះកែមប្រាថ្នារបស់គេកន្ត្រាស់ខ្លាំងខ្លាំងមានសក្តិសិទ្ធិជាលើកទី3ដោយសារបបោមាត់ស្ដាងរហីរបស់គេលើកនេះរបស់ពិតបណ្ដូលចិត្តអត្រីអណោដល់បបោមាត់អណ្ដាតនិងម្រាមដៃចេញបិច្រកតើចង្អៀតហើយចំនួនដោយភាពមហិមាតែតម្រំនាំវាចូលទៅបានទាំងដែលធ្លាប់ចូលមុននេះ4ដងនឹងជួយត្រៀមលក្ខណៈឲ្យនាងរួចរាល់ហើយក៏ត្រូវខំថ្មញក្រឹតក្រើតចង់រឹងស្គាមទៅហើយណែនណាស់អូអត្រាលឿនឡើងឆាប់ឡើងពេលឃើញគេរវល់តែនៅស្ងៀមទាំងដែលចូលមកបានទាំងអស់ហើយតើបនាងរំអុកនិងអែនត្រកេមកក្រកជាចង្វាក់ប្រសិក្ដីសក់3ដងដែលទទួលបានមុននេះវាមិនតាន់គ្រប់ក្រាន់តែនាងមិនតាន់ឆ្អែតតែដរាបណាដែលមិនតាន់បានលេបត្របាក់គេនៅក្នុងរាងកាយបែបនេះកំរាក់តើសមេតាស្រីស្អាតធ្វើចិត្តឲ្យត្រជាក់ខ្លាចនឹងឈឺកែលុងលោមដោយសំឡេងលឺស្អស្អោបែរនាងក្រឡាញ់ត្រគាកជាចង្វាក់ក្តៅកកកថែមទាំងប្រើបាត់ដៃសង្កត់ត្រគាកហាប់ណែនរបស់គេដើម្បីឲ្យគេធ្វើសកម្មមកភាពទៀតអត់ឈឺអត់ឈឺតែខ្ញុំចង់បានលោកអត្រាឲ្យឆាប់ឡើងកំរើកខ្លួនទៅហើយការអត់ធ្មត់ខ្សែចង្ក្រោយក្តាច់ផឹងតើបគេក្រឡាញ់ត្រគេរឹងមាំជាចង្វាក់ខ្លាំងខ្លាំងញាប់ស្អែកនឹងចូលទៅកាន់តែជ្រៅធ្វើឲ្យបានលឺសំឡេងស្រែកធ្ងួយធ្ងោដូចប្រៀបឈឺមិនខោអស់ចានណាយូមីត្រគេរបស់នាងរស់រវើកណាស់អត្រីអណោដល់ថ្នាស្រឡង្កាំងនិងភាពក្តៅកកុករបស់មនុស្សស្រីនៅក្រំរាងកាយហើយគិតរូបភាពមិនចាញ់តែថាខ្លួនឯងប្រមៃនាងរបត់ពីដៃបានដោយរបៀបណាត្រំកាត់ថានាងអាចទៅក្តៅកកកបែបនេះជាមួយប្រុសផ្សេងដែលមិនមែនខ្លួនឯងគេក៏ចង់ឈួតឲ្យបានទៅហើយប្រច័ណ្ឌហួងហែងឬមិនមែនទេក្រាន់តែរក្សាសិទ្ធប៉ុណ្ណោះកំឡោះប្រេសិលស្រែកបដិសេធនៅក្នុងចិត្តខណៈនោះក៏បន្ថែមកម្រិតនៃការលុកលុយចូលទៅរកនាងដែលទទួលយកគេដោយដឹងចង្វាក់បានល្អអត្រាអឺហ៊ីវមីស្រែកអស់សំឡេងពេលសក្តិសក់លើកទី4ផ្ទុះរាងកាយទៅជាកន្ត្រាក់ខណៈនោះក៏សម្លឹងមើលអ្នកដែលកំពុងធ្វើសកម្មភាពជាបន្តបន្ទាប់នៅលើរាងកាយរបស់ខ្លួនដោយមុខមមសង្ហាក្រហមងាំងដោយពឹសប្រាថ្នាសរសៃឈាមធំធំបង្ហាញរូបរាងច្បាស់តាមបង្គួយស្មាក
និងដើមដាញ់មមហើយសម្លេងចិញ្ចុមាត់ដោយអារម្មណ៍ស្រាវស្រាវរបស់គេក៏អាចដុតនាងឲ្យឆៃម្ដងទៀតបានយ៉ាងងាយយូមីខ្ញុំចិត្តថៃបរមេធំបន្ថែមលបឿនបន្ថែមកម្លាំងហាក់ដូចបីសាច់ក្រឹបចង្វាក់ផ្ទុកទៅដោយភាពប្រៃផ្សៃច្រាក់តោចចង្អៀតដែលរត់រួតជេចង្វាក់ញាប់ប្រន្ធើនកាន់តែដឹកនាំគេចូលទៅគេទីប្រាត់មនុស្សស្រីម្នាក់នេះខោពីក្រឹបគ្នាដែលគេធ្លាប់ឡើងក្រែងជាមួយនាងជាធាតផ្សំដែលរលីចុកគ្នាបានល្អរវាងភាពមិនដឹងអីនិងភាពក្តៅកកកនាងធ្វើឲ្យគេមានអារម្មណ៍ដូចត្រូវក្រពក្រងពេលបានចូលទឹកក្នុងច្រកតូចចង្អៀតអូយូមីហើយគេក៏ផ្ទុយយ៉ាងសាហាវបន្តពីបន្ថែមចង្វាចង្ក្រោយទៅលើរាងកាយក្រមុំឲ្យនឹងរត់រត់ភាពម៉ៃមីជាចង្វាដែលគេមិនធ្លាប់មានសក្តីសោកស្ទើរដាច់ខ្យល់បែបនេះតែពីមុនមកពេលជារឿងក្តៅកកកដែលគួរឲ្យចង់ចាំណាស់តែមិនត្រឹមតែរឿងក្តៅកកកដែលគួរឲ្យចង់ចាំរហូតដល់ថ្ងៃស្លាប់ប៉ុណ្ណោះទេប្រស្រីម្នាក់នេះមនុស្សស្រីដែលកំពុងបាញ់ខ្សែភ្នែកក៏ខ្លើនដាក់គេនៅពេលនេះក៏ជាវិញដែលគេគួរចង់ចាំមួយជីវិតដូចគ្នាយូមីស្រស់ស្អាតដូចផ្កាស្អាតគ្រប់ផ្នែកហើយប្រកបណាស់តែគេមិនអាចនាំនាងចាញ់ពីរាងកាយឬសំបីតែខួរក្បាលបាននៅក្នុងរយៈពេលដ៏ខ្លីនេះតែប្រហែលមិនយូរទៀតទេគឺប្រហែលច្រើនថ្ងៃឬអាចច្រើនអាទិត្យតម្រាំគេអាចខំមត់សង្កត់ចិត្តចាក់ចាញ់ពីនាងបានបរមេនអំណួតដែលមិនធ្លាប់ប្រណប់អ្នកណាគិតដោយអារម្មណ៍ជឿចត់ស្អប់ខ្លួនឯងខ្លាំងណាស់ដែលបណ្ដោយឲ្យអារម្មណ៍ចង្រៃយោបែបនេះកើតឡើងក្នុងបេះដូងទាំងដែលគេមិនគួរមានអារម្មណ៍បែបនេះដាស់ស្រីណាជាពិសេសមនុស្សស្រីដែលជាចំណិតរបស់ Matteo Nutter តែគេហាមខ្លួនឯងមិនបានហើយក្នុងពេលដែលមិនអាចហាមបានបែបនេះគឺមានតែដូចដងយកសក្តីសក់ពីនាងឲ្យពេញទំហឹងភ្លើងប្រាថ្នាដុតឲ្យឆេះម្ដងទៀតដែលនាងមិនបានដែរសែមិនប្រឆាំងទៀតតែមានតែបណ្ដោយខ្លួនបណ្ដោយប្រានឲ្យភ្លើតភ្លើនតាមការពេញចិត្តស្អែកប្រាក់ចាំកាត់គ្នាទៀតយូមីកាត់ដោយអារម្មណ៍ហោះហើរខណៈនោះក៏ត្រដោះដំត្រង់ណែនក្បំនិងបាត់ដៃធំក្រាស់ដើម្បីឲ្យគេច្របាច់កាន់តែស្រួលនាងធ្វើពុតជាដេកលងលក់នៅក្នុងដំណេកពេលអាត្រីអនុភ្ញាក់ហើយឆក់ឱកាសពេលគេចូលបន្ទប់ទឹកចាក់ចាញ់ពីផែនហោះប្រណិតភ្លាមទោសភាពរបស់ខ្លួននៅពេលនេះមិនខុសពីមនុស្សស្រីដែលទៅតែត្រូវរំលោភបោកពីមនុស្សប្រុស4-10នាក់ក៏ដោយយូមីឈ្ងោកមុខឈ្ងោកមាត់ដើរដូចរត់ចាញ់ទៅបក់ដៃហៅតាក់ស៊ីដោយអារម្មណ៍អាម៉ាស់មុខជាខ្លាំងមានអារម្មណ៍ថាខ្លួនឯងតូចទាបគ្មានតម្លៃអន់ជើងធូលីដីទៅទៀតព្រោះតែខ្សែភ្នែកបុគ្គលិកផ្នែកសន្តិសុខនិងមនុស្សម្នាដែលកំពុងមើលមកគេប្រហែលកត់ថានាងជាស្រីរកស៊ីជាស្រីលក់ខ្លួនត្រូវភ្នៅមហាកម្លាំងចាត់ការពេញមួយយប់ដែលវាក៏មិនបានខោវាគឺជារឿងប៉ាត់
នាងត្រូវអត្រីអនៅវ័យសន្តីញោមញីពេញមួយយប់មែនវាគូឲ្យអាម៉ាស់គូឲ្យខ្មាស់កេណាស់ហើយនាងក៏តែទៅស្លាប់ឲ្យបាត់ដែលប្រមឲ្យគេដួដងជាបន្តបន្តហាក់ដូចខ្លួនឯងមិនចេះស្កប់ស្កល់តតូចអង្វរកឲ្យគេធ្វើរឿងបែបនោះជាមួយខ្លួនបណ្ដោយឲ្យគេស្ទាបអង្អែលច្របាច់ខ្ញាំនិងរៀនតន្ត្រៀនចូលទឹកក្នុងរាងកាយដីកាពេញចិត្តនាងអនជាងស្រីរកស៊ីទៅទៀតពួកនាងធ្វើហើយទទួលបានប្រាក់ជាថ្លៃឈ្នួលតែនាងវិញបងប្រមចារីតតែតតែមិនបានអ្វីជាការតបស្នងសូមបីតែស្នេហាយូមីក្តៅមុខដោយត្រូវដុតពេលរូបភាពក្តៅកកករវាងខ្លួនឯងនិងកំឡោះប្រេសិលផតកលនៅក្នុងខួរក្បាលតែថាទៅរូបភាពទាំងនោះវាដូចដិតដាមជាប់នៅក្នុងខួរក្បាលរបស់នាងគ្រប់ពេលវេលាទៅវិញទៅហើយវាមានអំណាចណាស់ក្នុងការជន់ពលិចនាងទៅក្នុងដីអត្រាសមេតាខ្ញុំចង់បានលោកអត្រាឲ្យចាប់ឡើងលឿនឡើងនៃជាសំដីដែលនាងបណ្ដោយឲ្យវារបត់ចាញ់ពីមាត់ពេលដែលបរមម្នាក់នោះនៅលើរាងកាយហើយនាងទាំងរើបំរះទាំងពឹងទ្រង់និងឯនត្រកៀកទៅទទួលយកចង្វាប្រាថ្នាទាំងនោះដោយការពេញចិត្តពេញថ្លើមមិនគួរតែនាងមិនគួរស្គាល់បរមម្នាក់នោះទេទឹកភ្នែករលិងរលងដកពេញក្នុងប្រឡងភ្នែកបន្តមកក៏ហូរដូចទឹកអមដោយសំឡេងអណ្ដើតអណ្ដក់តិចតិចដែលតប់មិនជាប់ពេលឡើងមកអង្គុយក្នុងតាក់ស៊ីរួចរលហើយកើតអីឬអត់អ្នកនាងបរិវ័យកណ្ដាលដែលជាអ្នករត់តាក់ស៊ីសួរដោយក្តីបារម្ភប្រហែលអាចមកពីនាងយំអណ្ដើតអណ្ដក់លឺពេកថ្វីគេបានលឺតបនាងប្រញាប់ចូលទឹកភ្នែកចោលហើយប្រឹងញញឹមដាក់កញ្ចក់មើលក្រោយគ្មានអីតែងខ្ញុំមិនអីតែងរឿងល្បិចមេភេទទី10ក៏សូមបញ្ចប់សម្រងចាំស្ដាប់ភេទទី11ដែលជាភេបន្ត